បងខំអាណិតបងខំខ្លាំងនេះរឿងទាំងអស់នេះបងបងមិនលឺផ្ទាល់ទៅជាបងមិនជឿទេហេតុអីបានជាអូនអាក្រក់អត្រានេះបងស្អប់អូនបងមិនចង់ឃើញមុខអូនទេបារីបងស្អប់អូនណាបើវាខឹងបើវាស្អប់ឯងនឹងបាននៅទីនេះនឹងឃើញមុខរបស់វាព្រឹកល្ងាចតែចាំទុកនៅក្នុងខួរក្បាលរបស់ឯងនេះបើសិនជាឯងធ្វើរឿងទាំងនេះអបាយការជីវិតឯងនឹងត្រូវស្លាប់លែងបានឃើញពលឺព្រះអាទិត្យដែលរះនៅថ្ងៃស្អែកជិតជិតចាំទុកដែរមានទេវិធីការ3ថ្ងៃតាមការពិតកោបសាររបស់អញអញរៀបរួចរាល់អត់ទៅហើយជាតកូនអបជនមិនមែនក្លាហានដូចឯងនេះទេហើយចាំទុកនឹងហួរក្បាលឯងផងទៅខោអាវទុកសម្រាប់កូនប្រសាររបស់អញហើយថ្ងៃការកូនយើងឯងចាំតែលោឯងទៅចូលរួមក្នុងពិធីហើយធ្វើឲ្យអ្នកដទៃដឹងថាឯងមានរឿងពាក់ព័ន្ធជាមួយកូនយើងយើងនឹងឲ្យឯងងប់ដូចជាខ្មោចឆ្កែដោះអមអាវ័យដែលជារបស់កូនអញទាំងអស់ព្រោះក៏រឿងទាំងអស់នេះវាមិនស័ក្តិសមជាមួយឯងនោះទេអានាហេតុអីសារវាຕົកទៅចាំសម្ដីបានដែរទេតបតបឯវានឹងម៉ែបែកគ្នាហើយ
ដោយចង់ណាម៉ែសូត្រមរុកព្រុកចំឡងជីវិតកូនដែលពួននៅក្នុងផ្ទៃជីវិតម៉ែស្គាល់ហើយកំព្រីរងងីបេតនីចិត្តប៉ុណ្ណាក៏ម៉ែត្រលដើម្បីកូននឹងបងខំបងស្អប់ព្រោះណាប្រច័ណ្ឌអូប្រងើយទីប្រសូននេះទីកំរងកាពុកម៉ែកូនមិនណាទទួលស្គាល់បងបែបំបែកទៅយើងទាំងពីរទុកអើយទុកញោមញីយើងត្រូវដើរផ្លូវបែជាពីរខ្លួនជានារីញោមញីទុកធ្ងន់ដោយទូលភ្នំស្រុកខ្ញុំពពុះធំខ្ញុំយំតើប្រាប់អ្នកណាជួយណាស់ហើយទោះបីឈ្មោះជាអ្នកណាបំរើក៏អូនព្រមធ្វើទោះបីជាអ្នកណាបំរើបាននៅក្បែរបានឃើញមុខបងជាប្រពន្ធបំណាយថាខ្ញុំមកពីស្រុកជាមួយបងញាតិដឹងគ្រប់គ្នាខ្លះក៏គេជួយអគេថាជីវិតខ្ញុំកំព្រាវេទនាច្រើនឆ្នាំហើយបានប្តីជាអ្នកមានទ្រព្យសូមឲ្យបានសុខចុះអ្នកខ្លះក៏គេនិយាយថាមនុស្សខ្ញុំមើលឃើញខ្ពស់ខ្លួនទៀបដៃខ្លីស្រវើឈោងតោងកពស់ពិតជាគ្មានក្តីសុខទេបើខ្ញុំក៏លប់ទៅស្រុកវិញខ្ញុំខ្មាស់ញាតិណាស់ទោះបីជាខ្ញុំត្រូវរស់នៅទីនេះជាមួយជាអ្នកបំរើបងក៏ខ្ញុំទ្រាំនៅធ្វើមិនបើព្រមលឺខិតកំណត់ឲ្យខ្ញុំជួបរឿងបែបហ្នឹងពេលដែលជួបពេលដែលស្រឡាញ់គឺមានក្តីសុខខ្ញុំអត់បានកាត់ដល់ថ្ងៃដែលខ្ញុំត្រូវទទួលទុកបែបនេះទេមែនគ្រប់យ៉ាងដែលប្តីខ្ញុំនិយាយអំបញ្ញមិញពាក្យដែលគាត់ស្រែកថាខ្ញុំស្អប់វ៉ារីនណាស់កាត់ចេញពីអារម្មណ៍ប្រច័ណ្ឌព្រោះខ្ញុំនិយាយតាមគម្រោងការតាមអត្តន័យសម្បត្តិនេះគ្រប់ម៉ាត់ដែលខ្ញុំនិយាយតាមសម្ដីឪពុកបងប្រាប់តើធ្វើឲ្យគាត់ខឹងខ្ញុំ3ថ្ងៃទៀតទើបគាត់រៀបការខ្ញុំនៅមានឱកាសនៅឡើយបើខ្ញុំមានឱកាសបាននិយាយការប៉ិតប្រាប់បងប៊ុនធឿនបងប៊ុនធឿនពិតជាទៅតាមខ្ញុំនឹងកូនគាត់ពិតជាមិនចោលខ្ញុំទេវេទ
នាប៉ុណ្ណាក៏មិនអត់ទៅឡប់ទៅស្រុកវិញដែរម៉ែនៅទីនេះឈ្មោះជាអ្នកបម្រើរបស់ពុកពុទ្ធវារីចង់ហេតុអ្វីបានជាអូនបំផ្លាញទឹកចិត្តស្មោះរបស់បងបាត់នេះនេះបងមិនអាចទទួលយកបានទេបងមិននឹកស្មានថាបងបានលើសពាកសម្ដីទឹកអូននេះចាញ់អំពីមាត់របស់អូនទេវារីអូនសាជឺចាប់មែឈឺចាប់ស្ទើរតែស្លាប់មួយរំពេចបងស្ទើរតែទទួលយកមិនបានតែក្នុងពេលឥឡូវនេះអ្វីអ្វីវាបានមកចាក់កាប់តោះខ្ញុំទៅតែទទួលយកការពិតទោះបីជាខ្ញុំស្នាញ់នឹងប៉ុណ្ណាក៏ដោយចុះតែនាងធ្វើបាបចិត្តស្មោះរបស់ខ្ញុំដូច្នេះចាប់ពីថ្ងៃនេះតទៅបនធឿនខ្ញុំសូមសន្យាថាខ្ញុំនឹងព្យាយាមបំភ្លេចវារីឲ្យតទៅបានហើយពុកខាងម៉ែរបស់ខ្ញុំគឺជាអ្នកមានមុខមាត់កិត្តិយសខ្លាំងណាស់សេចក្ដី
្តីប្រកាសបានហើយថា3ថ្ងៃទៅត្រូវរៀបការខ្ញុំដូច្នេះទោះបីជាពុកខាងនឹងមកយកកូនកំមុំមកពីណាក៏ដោយចុះខ្ញុំត្រូវតែរៀបការតាមបីបំពេញមកបំពេញមកពុកម៉ែខ្ញុំខ្ញុំត្រូវតែបំភ្លេចបារីឲ្យទៅតែបានឯងចង់ឈួតហើយចាស់ចំណាស់នឹងហើយកាច់រឹកកាច់រៀងមិនចេះខ្មាស់ក្មេងអូលោកឯងលោកហកឃើញអត់អាលីអាលីអាលីឯងជួយមើលមើលឈុតនឹងចងដៃល្អដែរទេវាសមដែរទេអាលីស្អាតហើយអូអាលីឯងនិយាយទៅពួកបបោកដាក់ខ្ញុំបែបហ្នឹងយើងជិះច្បាររបស់ឯងណ៎ឯងមិននិយាយបែបហ្នឹងលោកអើយខំប្រឹងខឹងយើងមកចាប់បាត់ច្រមុះអស់លីងហ៎ហើយស្អីគេវាខឹងរឿងស្អីអូតាក់ប្រុសមិនឲ្យមែនទេបានមួម៉ៅដាក់ឯងនិយាយរឿងប្រុសប្រោញទេអីប្រុសប្រោញអាប្រុសមិនសោកអីក៏ណាប្រោញហ៎មួម៉ៅហងមួម៉ៅឬស្អីគេកូនម៉ែណាហាកូនយើងយ៉ាងម៉េចអាលីភើចពីមុខភើចពីក្រោយមិនព្រមឲ្យអ្នកភ្នួងគេស្លៀកពាក់ឲ្យទេដល់ឋានហ្នឹងមែនទេហ្នឹងហើយទៅធ្វើឲ្យពិបាកបបាក់សោកបែបយ៉ាងអ្នកភ្នួងក៏លូនទួនទៀតគេលូថាម៉េចគេលូថាបបាក់ចឹងជួលប្រមាញ់លៀនក៏គេម៉ោតហ៊ាននិយាយដល់ឋានហ្នឹងមែនទេនិយាយចឹងអ្នកភ្នួងតម្លៃហ្នឹងអញអត់មានតមួយម៉ាត់ទេព្រោះអញយល់ថាកូនអញវាបបាក់បែបហ្នឹងមុននឹងនិយាយស្ដីវាគួរតែខ្លាចអំណាចលោកស្រីរំភើយឲ្យផាត់ដែរអើផៃផាត់ផៃផោមិនគេយល់ទេមិនបកាច់យកនំឯងដែរធ្វើឲ្យពិបាកបានទីអូហើយស្អីគេចេះនេះអាផាត់ទៅមិនសូវឲ្យមានផោមនោះទៀតបានហើយបើអញ្ចឹងបានន័យថាកូនអញពិបាកពិតមែនហីហ្នឹងហើយអឺបើចាំអាលីតជូនអញទៅបានដល់ភ្នំតិចហើយយ៉ាពិតមែនហើយធ្លាប់មានអាការៈដូចរូបខាងក្រោមដែរឬទេឈឺក្នុងចង្កេះចុករយកញ្ចឹងកឈឺសន្លាក់ដៃជើងចុករយពេញទាំងខ្លួនរសេះរសោះអស់កម្លាំងងាប់មិនរួចស្ពឹកមួយចំហៀងខ្លួនកេងមិនលក់រោគប្រសេះប្រសាទឈឺក្បាលឈឺក្រពះពោះវៀនរំរៃណែនទ្រូងថប់ដង្ហើមឬដងបាតអ្នកឡើងជាតិអាសិតឈឺឆ្អឹងឆ្អែងបើដូច្នេះមែនយើងខ្ញុំសូមណែនាំបងប្អូនមកប្រើប្រាស់អសតបុរាណខ្មែរសិរិនត្រាលោកតាអិសីដែលជាអសតបុរាណផ្សំចេញពីរុក្ខជាតិបុរាណសុទ្ធសាធរួមមានយិនសិនផ្សិតលਿੰជឺខ្ជីខ្មៅនិងអសតបុរាណជាច្រើនមុខទៀតទំនាក់ទំនងបានតាមចម្រើនពរញាតញោមថ្មាគង់នៅវត្តអង្គគោករវាងមានជ័យស្រីដែលជះស្ថិតក្នុងឃុំព្រៃពួចស្រុកអង្គស្នួលខេត្តកណ្ដាលក៏ថ្មាបានជាវឆ្នាំអសតបុរាណខ្មែរសិរិនដែលមានត្រារូបអីស័យក្រងស្បង់ប្រហមនេះឆ្នាំនេះមានប្រសិទ្ធភាពនឹងហើយព្យាបាលជំងឺឈឺចង្កេះចង្គង់ថ្មាបាតដៃខ្នងដើមមិនរួចហើមចុកពេញខ្លួនពិបាកដើរឈរអង្គុយឬក៏ស្លាប់មួយចំហៀងខ្លួនញ័រដៃជើងធ្វើការមិនកើតឈឺឆ្អឹងពោតឆ្អឹងក្រពះពោះវៀននឹងក៏ត្រូវដែរមិនមែនជាប្រភេទស្រាទឹកស្រាទេហើយក៏មិនប៉ះពាល់ដល់សុខភាពឡើយក៏
ហើយថ្មបានឆ្នាំឆ្នាំឆ្នាំនេះអស់ចំនួន2ដបហើយមានប្រសិទ្ធភាពរបស់គេឥឡូវនេះថ្មក៏ចាប់ដើមជាវ2ដបទៀតហ្នឹងហើយជាវຕົកហើយចោះបើញឹកញោមមានអាការៈឈឺឆ្អឹងឈឺស្អែងឈឺជង្គង់ហើមជង្គង់អីហ្នឹងទលាកសរសៃគៀបសរសៃអីហ្នឹងនឹងពិសាបានពិសាបានចំណាយអស់ប្រហែលជា2-3ដបទៅញោមអាចដឹងហើយតម្លៃក៏មិនថ្លៃប៉ុន្មានដែរតម្លៃថ្លៃសមសមរម្យហ្នឹងញោមហ្នឹងហើយពោលថាតាមពេទ្យក៏វាអស់ច្រើនដែរអស់ច្រើនវាជាខ្មែរអអសតបុរាណខ្មែរសរិនហ្នឹងហើយនិយាយមកពីថៃនេះប៉ិតប្រកបថាគេមិនខ្លាំងខ្លាយទេអូអញ្ចឹងសូមញាតិញោមសាកបងប្រើឆ្នាំនេះសាកមើលគីឡូស្មាចលថាអីអស់តាសាកមើលតា3ថ្ងៃឬក៏5ថ្ងៃមកទឹកដឹងហ่ะដឹងធូដឹងអីហ่ะហើយបាយបានសម្រាប់លក់ស្រួលនឹងឲ្យបាត់ដៃបាត់ជើងឲ្យស្រួលដែរអូអញ្ចឹងនឹងចោះប៉ណ្ណឹងចោះនឹងហើយសូមញាតិញោមប្រើសាក